មានបែបណានោះបាទលោកមករាលោកអត់ជុនបាទអរគុណនៅខាងខេត្តរដោមានជ័យបាទមកដល់សប្ដថ្ងៃនេះគេសង្កេតឃើញថាបាទឈ្មោះរកស៊ីដឹកឈើប្រភេទបាទលេខ2បាទគឺមានឈ្មោះឆាយកំពុងតែមមាញឹកក្នុងការដឹកជញ្ជូនឈើយ៉ាងអនាធបត័យមិនដែលឃើញអាជ្ញាធរមានសមត្ថកិច្ចនិងបាទជំនាញពាក់ព័ន្ធបាទបង្ក្រាបទៅលើឈ្មោះឆាយម្ដងណាឡើយហើយនេះបានធ្វើឲ្យបាទថាកែវ័យក្មេងឈ្មោះឆាយទទួលបានជោគជ័យក្នុងមុខចំនួនរកស៊ីបាទដឹកឈើចាស់ភាសានៅមានការខ្សឹបខ្សៀវពីសំណាក់ឈ្មោះរកស៊ីដូចគ្នាបាទថាឈ្មោះឆាយមួយនេះគឺមានអ្នកធំនឹងកាងពីក្រោយហើយបានជាគ្មានសមត្ថកិច្ចណានឹងហ៊ានប៉ះពាល់ចាប់បាទឈើបាទកិច្ចបាទអធិស្ស្រ័យបាទចាប់ឈើគេនោះទេបាទមានការចង់និយាយថាការដែលគាត់ដឹកឈើខុសច្បាប់នឹងគឺមានអ្នកធំកាងពីក្រោយអញ្ចឹងអត់មានណាហ៊ានចាប់ទេបាទអត់មានណាហ៊ានចាប់ទេរវាងគ្នានឹងគ្នាជាមួយនឹងឈ្មោះបាទទាំងពីរដែលស្ថិតនៅក្នុងខេត្តរតនមានជ័យបាទឈ្មោះទី1គឺមានឈ្មោះយាយម៉ាយត្រូវបានប្រយុទ្ធអាជ្ញានឹងចាប់ដាក់គុកកាលពីឆ្នាំ2017កន្លងទៅថ្មីថ្មីនេះដែលធ្វើឲ្យបាទយាយម៉ាយដេកគុកយ៉ាងស្អាតចំណែកឯឈ្មោះទី2គឺមានឈ្មោះឆាយវិញកំពុងតែមមាញឹកបាទជញ្ជូនដឹកជញ្ជូនឈើលេខបាទលេខ2យ៉ាងកំហុកបាទយ៉ាងខុសច្បាប់ដោយរលូនដោយមានឡានបាទវិឡាយ៉ាងស្កឹមស្កៃនឹងជោគជ័យនៅមុខចំនួននេះតែម្ដងជាក់ស្ដែងណាស់នៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2018គេឃើញសកម្មភាពឡានជីដុកពណ៌បាទសពាក់ស្លាកលេខ 3A2943 បាទចេញពីភូមិថ្មីរួចទៅលាក់ទុកនៅចំការកៅស៊ូនៅក្នុងឃុំត្រពាំងប្រាសាទបាទស្រុកប្រាសាទឆ្ពោះទៅស្រុកអន្លង់វែងនឹងចែកចាយបន្តទៅខេត្តសៀមរាបនឹងខេតបាទបន្ទាយមានជ័យហើយរជនដែលដឹកឈើប្រភេទលេខ2នេះបាទគេថាជារបស់ថៅកែឆាយដែលប្រព្រឹត្តបទល្មើសបាទឈើខុសច្បាប់និងលើសទម្ងន់ដែលផ្ទុយពីអនុសាសន៍របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលជាប្រមុខរដ្ឋាភិបាលបានចេញបទបញ្ជាបាទតាមគេសង្កេតឃើញជំនាញបាទមួយចំនួនមិនដែលយកចិត្តទុកដាក់និងអនុវត្តតាមអនុសាសន៍របស់សម្ដេចអនុឡ ாய் ហើយថ្មីថ្មីនេះប្រមុខរដ្ឋាភិបាលបានចេញនូវសេចក្តីប្រកាសយ៉ាងម៉ឺងម៉ាត់ប៉ុន្តែការអនុវត្តថ្នាក់ក្រោមហាក់ដូចជាមិនសូវយកចិត្តទុកដាក់នោះឡើយបាទបាទឥឡូវនេះឡានលោកឆាយ 3A2943 បាទបាទ 3A2943 ឯឡាននេះមើលដូចតត្រង់ទៅទៀតបាទបាទតត្រង់ទៅទៀតនៅខាងតតមកបាទបាទឡាននេះបើមិនតសឹងឲ្យកាត់កនោះណាបាទបើសឹងតែកាត់កណាបាទអញ្ចឹងនៅក្នុងនោះបាទអ្នកសារព័ត៌មានយើងលោកធ្វើការប្រៀបធៀបបាទរវាងឈ្មោះដល់ល្បីនៅប្រចាំខេត្តដរមានជ័យកាលវគ្គមុននេះគឺវៀងធីម៉ៃហៅយាយម៉ាយនេះឯងបាទយាយម៉ាយនេះល្បីជាន់ផ្អៀងនៅណាសូម្បីតែអ្នកសារព័ត៌មានដែលចុះទៅយកព័ត៌មានផ្សេងផ្សេងហ្នឹងយាយម៉ាយជាកូនចៅបើកឡានដេញបុកបាទបាទឥឡូវនេះគឺយាយម៉ាយជាប់គុកទៅមកអន្តិតឆាយបាទបាទអន្តិតឆាយនេះមើលស្លៀកពាក់បែបជាទាហានផងបាទអញ្ចឹងមិនធម្មតាទេបាទបាទហើយជាទាហានបាទយកស្បែកខ្លាដើម្បីមកពាក់បាទដែលធ្វើឲ្យខូចដល់កងយុទ្ធពលខេមរៈភូមិន្ទបាទបាទកងយុទ្ធពលខេមរៈភូមិន្ទគឺជារនាំងខ្នងបង្អែករបស់ប្រជាពលរដ្ឋបាទរបស់រាជរដ្ឋាភិបាលជាកំផែងឬក៏ជារបងការពារជាតិមិនគួរណាយកទាហានបាទយកឈ្មោះកងយុទ្ធពលខេមរៈភូមិន្ទមករកស៊ីពុករលួយអំណាចតែគ្នាឯងមកក្តាប់តូចបាទបាទលុយចូលហោប៉ៅគ្នាឯងមកក្តាប់តូចបែបដូច្នោះទេបាទអញ្ចឹងសុំឲ្យបាទអាដាមសតវីអភិបាលនៃគណៈអភិបាលខេត្តឧត្តរមានជ័យបាទបាទក៏ដូចជាបាទមេបញ្ជាការបាទកងយុទ្ធពលខេមរៈភូមិន្ទប្រចាំទឹះបាទបាទប្រចាំទឹះឧត្តរក៏ដូចជាបាទប្រចាំនៅបានន័យថាបាទអគ្គជាការកងយុទ្ធពលខេមរៈភូមិន្ទអាដាមបាទប៉ុលសឿនបាទ
สมิตาปินนัดมือพ้องตามบรรดากองปุลบาทได้เนื้อขนมสกยืงตาเมียนติเฮียนประมาณรูปได้โยกบาทชมุติเฮียนหรือก็โยกกระกรอมสมฤทธิ์ผมเปียติเฮียนตะโรคซีหรือมือฉบับบาดเพื่อเอาไปเชียร์ปลอดภัยคลายเพื่อเอาไปเชียร์ปลอดสอบปืมหรือก็มันเอาดำไล่ตะเลือการหลักบองระบบบองบองโอนโอนกองอยู่ตัวฟูลแคมระผู้มันยืนบาดบาดไอ้ลานี่ดักสละกับปุ่งจ้าใบอาเผยบาดไอ้บุ้นใส่ใบบาดบาดอีกหนึ่งลานเนี่ยลานติดชายไอ้ฮาวดับโอนเจาะบาดลานนั้นลานโอนชายไอ้ไอ้ลานนี่บาดประสันบาร์มันตีซาธิรณะกาบาดแคอดอมินเจยหรือก็แคดกับปุงจามบาดในลานในฉลองกัดแคดนามวยอดมินจับนั่นคือท่าโดยวิหูไฮเปย์บาดบาดวิหูไฮเปย์จังสมอ้อยการวัดฉบับนั่นไอ้มีนพิบสมาร์คนี่หรือเวียงเนี่ยมีนเนี่ยกรอเนี่ยโต้เนี่ยทมบาดเนี่ยคล้ายเอ้อันโรซี่อันจังบานชุบตะเฮียนชุบไปอัมไม่จังได้ดำใบไอ้ดำใบบันล้อมพนเอกบาดหรือก็ดำไปโยกตะเฮียนไปอัมบุรีนึงเมาโรซี่เขาฉบับก็มีได้บาดนี่จีตำลวกในปุรอดขมายยึงมาจนวนต่อให้บาดบาดจังปัญญานี่สมอ้อยนวมนี่จูบเป็นหนึ่งมือพองบ่าวคุณได้ไล่บาดยังเงียบแบบนุ่มปิงวิ้ง